តម្លៃដីធ្លីកើនឡើងបានជំរុញឲ្យតម្លៃខុនដូថ្មីនៅទីក្រុងបាងកកប្រទេសថៃហក់ឡើងថ្លៃខ្ពស់ដូចគ្នាក្រុមហ៊ុនវិតម្លៃទីផ្សារអចលនទ្រព្យ Property DNA បាននិយាយការពីពេលថ្មីថ្មីនេះថាតម្លៃដីធ្លីបានកើនឡើងទៅតាមខណ្ឌពាណិជ្ជកម្មមួយចំនួនស្ថិតនៅភាគកណ្តាលនៃរាជធានីបាងកកប្រទេសថៃការកើនឡើងតម្លៃនេះបានជំរុញឲ្យតម្លៃអគារខុនដូថ្មីលំដាប់ខ្ពស់ខ្ពស់នៅក្នុងរាជធានីមួយនេះបានហក់ឡើងថ្លៃដូចគ្នានេះបញ្ជាក់តាមការចុះផ្សាយដោយ Savin Donation លោកសុរាចិត្តកុងជីបនាយកគ្រប់គ្រងក្រុមហ៊ុនអចលនទ្រព្យ DNA បាននិយាយថានៅក្នុងឆ្នាំនេះគម្រោងខុនដូថ្មីៗជាច្រើននៅក្នុងទីក្រុងបាងកកបានដាក់លក់ក្នុងតម្លៃជាង6000ដុល្លារអាមេរិកក្នុង1មេត្រការ៉េគណៈកាលពីឆ្នាំ2019តម្លៃបែបនេះគឺកម្រមានខ្លាំងណាស់លោកសុរាចិត្តបានបន្តថាគម្រោងខុនដូប្រណិតទាំងនេះភាគច្រើនមានទីតាំងស្ថិតនៅក្នុងតំបន់កណ្ដាលរាជធានីបាងកកជាពិសេសគឺស្ថិតនៅតាមបណ្ដោយទន្លេចៅប្រយ៉ាតែម្ដងលោកបានបន្ថែមថាអ្នកទិញកំពុងទិញយកខុនដូនៃគម្រោងទាំងនេះយ៉ាងឆាប់រហ័សទោះជាតម្លៃខ្ពស់ក៏ដោយគម្រោងមួយចំនួនបានរាយការណ៍ថាមានការកក់ទុកមុន65-85%លោកសុរាចិត្តក៏បានជាក៏ដែរថាតម្លៃសម្រាប់ខុនដូប្រណិតថ្មីថ្មីនឹងកើនឡើងដល់កម្រិតកំពូលរហូតដល់ទៅជាង16,000,000 ដុល្លារក្នុងមួយយូនីតក្នុងពេលឆាប់ៗខាងមុខនេះខណៈដែលក្រុមហ៊ុនអភិវឌ្ឍន៍អចលនទ្រព្យខ្នាតយក្សជាច្រើនបានចំណាយប្រាក់កាន់តែច្រើនដើម្បីទិញដីនៅតាមទីតាំងសំខាន់នៅក្នុងទីក្រុងបាងកកក្រុមហ៊ុន Property DNA ក៏បានព្យាករណ៍ដែរថាអ្នកទិញដែលមានទ្រព្យសម្បត្តិច្រើននឹងទិញយកខុនដូប្រណិតនៅតាមគម្រោងមួយចំនួនដូចជាគម្រោង One Bangkok នៅលើផ្លូវ Wireless Road និងគម្រោង Dusit Central Park នៅលើផ្លូវ Rama ទី4ជាដើមហើយក្រុមហ៊ុនអចលនទ្រព្យមួយចំនួនក៏បានបង្កើតជាក្រុមជាមួយនឹងប្រតិបត្តិការនៅតាមសន្តាគារលំដាប់ផ្កាយ5ដើម្បីទ្រុតពិនិត្យគម្រោងនេះដែលជំរុញឲ្យតម្លៃខុនដូរបស់គម្រោងទាំងនេះឡើងថ្លៃកាន់តែខ្ពស់ផងដែរ